បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញបាទសង្គមបាទ បាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយឡាយបាទសាប់ក្រៃនឹងសែដើម្បីទទួលបាននូវព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទយោងតាមការបង្ហោះលោកផៃបណ្ណះបានឲ្យដឹងទៀតថាតាមការស្រាវជ្រាវមុខសញ្ញាបាញ់សម្លាប់នៃការិយាល័យនគរបាលព្រមបន្ទាន់កម្រិតស្រាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញឈ្មោះអានរិនហៅរិន ខណ្ឌអាយុ31ឆ្នាំស្នាក់នៅផ្ទះលេខ56 មួយផ្លូវ108ភូមិ11សង្កាត់ផ្សារកណ្ដាលខណ្ឌដូនពេញតាមឆ្នាំ2003ឈ្មោះអានរ៉េននិងបពុះធ្លាប់ធ្វើសកម្មភាពប្លន់បាញ់សម្លាប់លោកអោមរត់សាឌីប្លន់យកទូរស័ព្ទនូគា 97សង្កាត់ទន្លេបាសាក់ខណ្ឌចំការមនក្រោយពីធ្វើសកម្មភាពប្លន់បាញ់សម្លាប់លោកអោមរត់សាឌីកងកម្លាំងជំនាញការិយាល័យប្រឆាំងភេរវកម្មនៃស្នងការដ្ឋានរាជធានីបានស្រាវជ្រាវចាប់ខ្លួនអានរ៉េននិងបពុះឈ្មោះផាន់បញ្ជូនទៅតុលាការរាជធានីភ្នំពេញ តុលាការរាជធានីភ្នំពេញផ្តន្ទាទោសដាក់ពន្ធនាគារហើយនៅឆ្នាំ 2018 ឈ្មោះអានរ៉េនបានចេញពីពន្ធនាគារនៅយប់ថ្ងៃទី 30ខែធ្នូឆ្នាំ 2020 ឈ្មោះអានរ៉េនបានបាញ់សម្លាប់នាយរងការិយាល័យព្រមបន្ទាន់កម្រិតស្រាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញតងហាក់ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នៅមុខពលានយន្តហោះអន្តរជាតិភ្នំពេញ ប្រពំមួយបានបញ្ជាក់ទៀតថាមូលហេតុដែលអានរ៉េនបាញ់សម្លាប់នាយរងការិយាល័យនគរបាលព្រំប្រទានកម្រិតស្រាលនេះព្រោះតែពេលនោះមានគ្រោះថ្នាក់ចរាចរណ៍ជនរងគ្រោះបានជាប្រមាថដោយពាក្យអសុរោះជាច្រើនទៅលើអ្នកបើកបររថយន្ត RX 300 តែធ្វើឲ្យអានរ៉េនខឹងក៏បានបាញ់តែម្ដងទៅករណីខាងលើប៉ះអ្នកមែនបាទទៅទោះ ករណីខាងលើប៉ះអ្នកមែនហើយអ្នកលេងអ្នកមែនមើលមុខសញ្ញាចាស់ថែមទៀតបាទឥឡូវនេះលោកផាញ់បណ្ណះបាទលោកបានទំលាយរឿងរ៉ាវបាទជនដែលដៃដល់សម្រាប់នាយរងការិយាល័យបាទគឺជាអ្នកបាទធ្លាប់បាទបាញ់គេផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា